បែបបុណ្យនៅពេលដែលចិត្តប្រឡងគឺជាអាប្រៀបដូចជាឱសថមួយដើម្បីលើកទឹកចិត្តខ្លួនឯងដាស់ស្មារតីខ្លួនឯងថាគាត់ខំរៀនពីដើមហើយអញ្ចឹងការបែបបុណ្យនេះគឺជាការជំរុញផ្នែកស្មារតីបន្ថែមដើម្បីឲ្យគាត់នៅថ្ងៃប្រឡងគាត់ធ្វើបានរលូនដោយមិនថាផ្ដោតលើការបែបបុណ្យនឹងស្រុងទេប៉ុន្តែអានេះវាជាផ្នែកមួយនៅក្នុងការជួយស្មារតីគាត់ក្នុងការប្រឡងនៅខាងមុខ។ អឺមិនដែរមានការចាប់អារម្មណ៍មិនដែរមិញខ្ញុំឃើញតាយល់ឃើញមួយផ្នែកម្នាក់ជំវិញអ្នកដែលធៀមចិត្តប្រឡងមកដុំគាត់សែន បាទ។ ហើយគាត់បែរបនគាត់ចងកណាត់ក្រហមច្រើនឃើញទេណាកណាត់អីកណាត់ក្រហមផងកណាត់លឿងផងអឺអំបោះ អំបោះដៃ។ អំបោះដៃអំបោះដៃហើយចាំមិនយ៉ាងមិញ? ចំពោះខ្ញុំសម្រាប់ការចងអំបោះដៃហើយនឹងការយកផ្លែឈើមកបែរបន់នៅកន្លែងសក្ការៈដើម្បីជាការឲ្យគាត់ជួយឬមួយក៏ថាឲ្យគាត់រំលឹកដល់ស្មារតីថាមុនប្រឡងយកមកសែនអញ្ចឹងដើម្បីថាគុណបុណ្យឲ្យប្រឡងជាប់អីអញ្ចឹងណាចំពោះការយកឃើញខ្ញុំការបុណ្យបែបបុណ្យនៅពេលដែលចិត្តប្រឡងនេះគឺជាអាប្រៀបដូចជាឱសថមួយដើម្បីលើកទឹកចិត្តខ្លួនឯងដាស់ស្មារតីខ្លួនឯងថាគាត់ខំរៀនពីដើមហើយអញ្ចឹងការបែបបុណ្យនេះគឺជាការជំរុញផ្នែកស្មារតីបន្ថែមដើម្បីឲ្យគាត់នៅថ្ងៃប្រឡងគាត់ធ្វើបានរលូនដោយមិនថាផ្ដោតលើការបែបបុណ្យនឹងស្រុងទេប៉ុន្តែអានេះវាជាផ្នែកមួយនៅក្នុងការជួយស្មារតីគាត់ក្នុងការប្រឡងនៅខាងមុខ។ អើមិនមិនមតិខ្លះថាអូអត់ពីមុនមកអត់ប្រឹងប្រែងហើយហើយបន្ទឹមពឹងឲ្យពពកបរោះជួយមិនអញ្ចឹងមិនអញ្ចឹងមែនទេ? ព្រោះតាមការយកឃើញខ្ញុំដូចខ្ញុំនិយាយមុននឹងអញ្ចឹងថាគាត់អ្នកខ្លះក៏គាត់ខំតាំងពីដើមមកអ្នកខ្លះគាត់ទៅតែខំហើយគាត់គ្រាន់តែថាអឺធ្វើបែបនេះបន្ថែមនៃស្មារតីរបស់គាត់លក្ខណៈថាជាឱសថជួយជួយផ្នែកផ្លូវចិត្តរបស់គាត់បន្ថែមដើម្បីខាងមុខគាត់ធ្វើបានល្អដោយអ្វីដែលគាត់ចង់បានហើយនឹងគាត់បែបបុណ្យអញ្ចឹងបង។ OK អញ្ចឹងបានមេងយល់ថាហ្នឹងក៏ជាផ្នែកផ្នែកមេងក៏នោះបានបានទៅកន្លែងធុស័ក្តិសិទ្ធិផ្សេងផ្សេងក៏ដូចជាចងបោះដៃអីច្រើននេះនោះ? កាលជំនាន់ខ្ញុំប្រឡងបន្ទាប់ពីកូវីដហើយដូចជាអត់ទេបង។ អត់ទេ? អត់ទេបងខ្ញុំរៀនតាំងពីដើមឆ្នាំហើយនឹងចុងក្រោយចិត្តថ្ងៃប្រឡងហ្នឹងខ្ញុំព្យាយាមរំលឹកហើយខ្ញុំសម្រាកឲ្យបានគ្រប់គ្រាន់ជាពិសេសការសម្រាកការគេងហ្នឹងហ្មងហើយខ្ញុំព្យាយាមដល់មុនប្រឡងហ្នឹងខ្ញុំអត់គិតអីទេហើយក៏ខ្ញុំអត់មើលទៀតដែរដោយសារតែខ្ញុំបានរៀនមកកន្លងហើយរៀនកន្លងមកពីដើមឆ្នាំពាក់កណ្ដាលឆ្នាំអញ្ចឹងដល់ថ្ងៃមុនចិត្តថ្ងៃប្រឡងហ្នឹងខ្ញុំក៏តែព្យាយាមសម្រាកធ្វើម៉េចឲ្យខ្លួនឯង relax បែបសប្បាយសប្បាយចាំតែដល់ថ្ងៃប្រឡងយើងមើលរំលឹកបន្តិចដល់មកយើងធ្វើការដល់ថ្ងៃយើងប្រឡងតែម្ដង។ OK អរគុណហ្នឹងហើយនេះយើងគ្រាន់តែទស្សនៈយើងយល់ឃើញមួយបែបនេះហើយនេះរូបប្រវត្តិជាមិនទី7ឃើញសិស្សច្រើនក្រុមមកមិញបន្តបន្តមកក្រុម10នាក់ក្រុម20នាក់អញ្ចឹងហើយមានបងស្រីជាម្ដាយពុកអីគេមកហោហែនេះគ្រាន់តែជាជ្រុងមួយនៃសាលាហើយយើងឃើញមួយសម័យខ្ញុំឃើញនៅហើយលោកតាដបងកញ្ញុងនៅបាត់ដំបងក៏ដូចជានៅព្រះអង្គជ័យបងចំនៅចិត្តរាជដំណាក់អញ្ចឹងឃើញមានការអ្នកចិត្តប្រឡងហើយពុកម្ដាយនឹងក៏កំពុងតែចង់ឲ្យបានលទ្ធផលកាន់ល្អអញ្ចឹងយើងទស្សនៈយើងមួយបែបម្នាក់យើងមានការថងថែមួយបែបម្នាក់ទោះយ៉ាងណាបងប្អូនឬក៏បងប្អូននៅទៀមប្រឡងឃើញគាត់អាចពិចារណាខ្លួនឯងហើយរៀបចំខ្លួនឲ្យកដាមួយហើយខ្ញុំថាជាបទពិសោធន៍ពីយើងលើកឡើងផាកផាយគ្នាគឺចិត្តដល់ពេលយើងសម្រាកបានច្រើនសម្រាប់មិនថាដេកយកតែមែនតើគាត់ឲ្យគ្រប់គ្រាន់ បាទ។ ហើយកុំឲ្យពេលពេលហ្នឹងរហូតដល់ដេកដេកអត់លក់ជួនកាលអីដល់ពេលដេកលក់លក់ជាភ្លឺហើពោះម៉ោងបាន ហើយពេក ពេកពេក អពេកអាហ្នឹងយើងគ្រប់គ្រងផ្លូវចិត្តខ្លួនឯងបានធ្វើអារម្មណ៍យើងលក្ខណៈផុស control ធ្វើឲ្យការគ្រប់គ្រងពេលវេលាយើងអត់ល្អអាហ្នឹងក៏ជាហានិភ័យដែរបើយល់ល្អគួរតែព្យាយាមសម្រាកគឺថាមាន limit ណាកំណត់ឲ្យបានត្រឹមត្រូវថាពេលណាធ្វើអីធ្វើអី។ អាហារអីឲ្យឲ្យស្រួលណា បាទ។ ហើយពិសេសខ្ញុំឃើញអ្នកខ្លះគាត់ដេកមិនដេកអត់ដេកដល់ពេលដេកដេកជ្រុលដល់ពេលលក់ចិត្តភ្លឺឧទាហរណ៍អញ្ចឹងណាអញ្ចឹងគាត់ងើបឡើងគាត់អាចទៅយឺតមកគេអត់ឲ្យចូលអ្នកខណ្ឌច្រើនអារម្មណ៍អត់ហ្នឹងទី2អ្នកខ្លះបើកបរបញ្ញាប់ញ៉ាទៅគ្រោះថ្នាក់ទៀតអញ្ចឹងជារឿងផងអញ្ចឹងហ្នឹងហើយសរុបមកវិញការជឿខឹងខ្លែងកម្រិតពាក់កណ្ដាលណាមកសមរម្យទៅកណ្ដាលទៅហើយជឿលើខ្លួនឯងជឿលើមជ្ឈដ្ឋានភូមិខ្លួនទៅកណ្ដាលហើយទី2ប្រយ័ត្នបទពិសោធន៍យើងឆ្លងកាត់គឺយ៉ាងអារម្មណ៍ប្រយ័ត្នចំណីអាហារហើយរៀបចំមានការខឹងខ្លែងហ្នឹងហើយជូនពរអ្នកដែលចិត្តប្រឡងបានលទ្ធផលល្អអរគុណមេង។ បាទអរគុណ។